ជាមួយនឹងកូរ៉េខាងជើងប្រទេសជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានធ្វើសមយុទ្ធការពីរួមគ្នាក្នុងគោលបំណងប្រឆាំងទៅនឹងអាវុធនុយក្លីអ៊ែរដែលកំពុងកើនឡើងរបស់ប្រទេសកូរ៉េខាងជើងគួយដឹងដែរថាកាលពីសប្តាហ៍មុនកូរ៉េខាងជើងបានធ្វើការបង្ហាញអាវុធដ៏ធំបំផុតរបស់ខ្លួនក្នុងរយៈពេលជាច្រើនឆ្នាំដោយការធ្វើតេស្តហោះហើរជាលើកដំបូងនូវមីស៊ីលផ្លោងអន្តរទ្វីប ICBM ដោយការធ្វើតេស្តហោះហើរជាលើកដំបូងនូវមីស៊ីលផ្លោងអន្តរទ្វីប ICBM លោកចាងដូយ៉ាងដែលជាអ្នកនាំពាក្យកងទ័ពជើងទឹកកូរ៉េខាងត្បូងបាននិយាយនៅក្នុងសន្និសីទសារព័ត៌មានមួយថាគោលដៅនៃសមយុទ្ធនេះគឺដើម្បីកែលម្អសមត្ថភាពឆ្លើយតបប្រឆាំងទៅនឹងមីស៊ីលផ្លោងនិងសមត្ថភាពនិងពង្រឹងសមត្ថភាពនៅក្នុងការធ្វើប្រតិបត្តិការរួមគ្នានៅពេលដែលការគម្រាមកំហែងនុយក្លីអ៊ែរនិងមីស៊ីលរបស់កូរ៉េខាងជើងនៅតែបន្តកើនឡើងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកក៏បានធ្វើសមយុទ្ធទ្វេភា
yun ho chop bang tum nup F-35 dai nung ban to rohot dol thngai ti 28 khai mesa krong phchong yang chat tok samyut yuthi robos saharat amrik chmuoy nung sampon namut asia robos khluon tha che ka hat som chlien pin na lue adai nathapatai phiep robos khluon korei khang cheung ban prau pras samyut baep nih che leh dambei pon luen ka aphivot avut robos khluon đại bằng cả nơi vót nơi phía tàn tăng đại bằng cả nơi phía tàn tăng không còn màn khai thay thay này thưa sở mà dứt này có ai đi bàn thảo đồng bình cùng rừng mà tập phía nơi không cả chói top cả đồng này đại bờ tây của đại càng trường vi praha một lứa của đại càng bốn rứa có bờ tây chỉ đàm